បាសនរៀមប្រត់ពីពើរៀមសួររួមនៅតែញឯកមិនអោយលោកីជាស្ដីថាចិនសាវាព្រោះកាមតណ្ហាបញ្ជាបានទេរួមខ្មាស់នេះលោកសាងជោគជាជនសំណល់តាមបីដំផលចិត្តទុកជូនស្នេហ៍បើសិនរូបអូនជាក្បួនបងពីបបេមានអ្វីមកទេឲ្យប្រត់ប្រាស់បានជឿចិនរៀមជោងស្នេហាចិនដាកុំស្មានអាចិនរៀមប្រែចោលកែកលយ៉ាងបើប្រាណឲ្យព្រួយព្រួងតែវាចារៀមសល់តែចិនជីវិតដែលមានខាងក្ដីក៏គល់ជូនស្រីជាទ្រព្យចិនដាសម្រាប់លួងលួងបីបំណាស់នោមកាយាបីស្នេហាព្រួយបារម្ភឡើយរៀមជោស្នេហាចិនដាកុំស្មានថាចិនរៀមប្រែចោលកែកលយ៉ាបើប្រាណឲ្យព្រួយព្រួងតែវាចារៀមសល់តែចិនជីវិតដែលមានទាំងក្ដីរកគល់ជូនស្រីជាទ្រព្យចិនដាសម្រាប់ទួងលោមបីបំផ្នែកនំកាយាគំបីស្នេហាព្រួយបារម្ភឡើយគំបីស្នេហាព្រួយបារម្ភឡើយ